នៅស្រុកណាដោយស្រុកណាគេអត់ដែររស់ស៊ីផ្ញើលុយចូលហ៊ុននេះមានតែមនុស្សល្ងើភ្លើលើល្ងង់អត់ចេះទុកដាក់លុយកាក់ហើយលុយក្នុងកប៉ៅមិនចេះទុកមានន័យថាកុំចាញ់បោកគេឈប់ចាញ់បោកគេនេះគឺជាបណ្ដាំរបស់លោកអង្ញាវិជ្ជបណ្ឌិតគួយមេងលីចេញពីទីក្រុងស៊ូវុននៃប្រទេសកូរ៉េខាងត្បូងជូនចំពោះយុវជនខ្មែរទាំងអស់នៅទូទាំងពិភពលោកជាពិសេសគឺពលករខ្មែរដែលកំពុងធ្វើការនៅក្នុងប្រទេសកូរ៉េខាងត្បូងនោះតែម្ដងលោកអង្ញាផ្ដាំបែបនេះដោយសារតែលោកបានដឹងនឹងមើលឃើញថាមានពលករខ្មែរមួយចំនួនបានខាតបង់ប្រាក់កាសដោយសារការបណ្ដាក់ទុនធ្វើជំនួញរួមគ្នាជាមួយបុគ្គលដែលតាំងខ្លួនជាអ្នកបណ្ដុះបណ្ដាលជំនាញធ្វើអាជីវកម្មរកស៊ីអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាលោកបានហៅការចូលហ៊ុនគ្នាធ្វើអាជីវកម្មបែបនេះថាជាការរកស៊ីបែបសម្បុកពីងពីង10អ្នកនឹងយកទៅចូលហ៊ុនគ្នាម្នាក់នោះក៏ខ្ចីមិត្តភក្តិគេ4 10អ្នកទៀតហើយក្មួយឯងខ្ចីមិត្តភក្តិមិនចូលទៅហៅគ្នាទៀតអានហ្នឹងហើយតែ10ខ្ចីទុន20 30អ្នកហ្នឹងវាទាញគ្នាដោយសម្បុកពីងពីងអញ្ចឹងទី1ដោយសារលុយនឹងវាតិចពេកគេមើលស្រាលទី2ពេលលុយនឹងចូលគ្នាបានផលក៏វាតិចដែរហើយបើសិនចូលគ្នាថ្ងៃក្រោយចែកដំវាចំណេញក៏ស្ដាយក្រោយដែរបើសិនជាអញធ្វើតែម្នាក់អញសោះហ្នឹងមិនបាច់វាចូលហ៊ុនហ្នឹងកាលហ្នឹងអញនឹងបានប៉ុណ្ណាទេ 100% តែទេឲ្យវាចុះឡើងរហូតវិធីហុចលុយឲ្យវិញក៏ស៊ីដាច់ស្ថាបនិកក្លឹបបណ្ដុះបណ្ដាលដើម្បីភាពជោគជ័យប្រចាំនៅប្រទេសកូរ៉េខាងត្បូងអ្នកនាងសុផាតមករាបានឲ្យដឹងថាកន្លងមកនេះមានពលករខ្មែរមួយចំនួនពុំសូវបានផ្ដោតការយកចិត្តទុកដាក់លើការងាររបស់ខ្លួននោះទេពួកគាត់ជួបបញ្ហានឹងហិរញ្ញវត្ថុដោយសារតែមានចាការចូលហ៊ុនគ្នាចានៅក្នុងការធ្វើវិនិយោគជុំគ្នាដោយអត់មានគោលដៅច្បាស់លាស់មិនមានក្រុមហ៊ុនចុះអាជ្ញាប័ណ្ណត្រឹមត្រូវចាហើយជាពិសេសទៀតយើងឃើញថាមានគម្រោងដីធ្លីចាដែលមិនទាន់មានសិទ្ធិច្បាប់ទទួលខុសត្រូវមកកូរ៉េចាក្នុងការណែនាំឲ្យបងប្អូនរបស់យើងខ្លាចទៅជាភ្នាក់ងារលក់ហើយធ្វើការចែកចំណែកការងារនេះទៅដល់បងប្អូននៅប្រទេសកូរ៉េចាធ្វើឲ្យគាត់គិតខ្វល់ខ្វាយតែពីពាណិជ្ជកម្មការរកស៊ីលក់ដីឬក៏ធ្វើអាជីវកម្មផ្លិចថែទាំសុខភាពផ្លិចគិតពីទុននីតិរបស់ខ្លួនអារម្មណ៍មិននឹងណោះជាមួយនឹងការងារផងដែរបញ្ហាដែលពលករកូរ៉េយើងជួបប្រទះច្រើនជាងគេគឺការវិនិយោគលុយភាគច្រើនអ្នកដែលចង់មកឲ្យពលករយើងវិនិយោគលុយដាក់ទុនចូលគ្នាហ៊ុនចូលគ្នាហ្នឹងគេមកនិយាយភាសាយ៉ាងដូចម្ដេចហើយចុងក្រោយទៅលទ្ធផលគាត់ហ្នឹងបាត់បង់យ៉ាងដូចម្ដេចដែរលុយហ្នឹងគេយកទៅណាខ្ញុំធ្លាប់ជួបរឿងផ្ទាល់មួយប្អូនប្រុសម្នាក់ហ្នឹងគាត់អត់ធ្លាប់ចូលរួមសិក្ខាសាលាគឺគាត់អត់ដឹងទេស្រាប់តែដឹងថ្ងៃហ្នឹងគឺបានចូលរួមតែមួយផ្លែតហ្នឹងរយៈពេលតែមួយថ្ងៃគាត់ហ៊ានវិនិយោគជាមួយគេលោះអស់រហូតដល់$8,000 $8,000អញ្ចឹងខ្ញុំមានអារម្មណ៍ថាគ្រប់យ៉ាងគឺពាក់ព័ន្ធអារម្មណ៍គឺគេបង្វក់គ្រាន់តែគេបង្វក់អារម្មណ៍របស់យើងឲ្យយើងមានអារម្មណ៍ពុះកញ្ជ្រោលតែមួយផ្លែតទេប៉ុន្តែតាមការពិតបើសិនយើងត្រឡប់មកវិញអ្វីដែលយើងវិនិយោគហ្នឹងគឺបើសិនយើងយកមកគិតរយៈពេលមួយខែក៏យកតោះហ៊ានសម្រាប់ចិត្តដាក់ដល់ថ្នាក់ហ្នឹងដែរចា៎ភាគច្រើនគេលោកលោមានម្ដាយគេតាក់តងអ្នកចំកម្មវិធីនៅហ្នឹងគេលក់ដូចជាការចូលរួមហ្នឹងមានលក់សបុតលក់អីទៅហើយទៅអត់មានកម្មវិធីបរិសុទ្ធទេគឺលក់សបុតយកលុយការអស់
ដោយមើលឃើញពីបញ្ហាដែលយុវជនខ្មែរនៅប្រទេសកូរ៉េខាងត្បូងកំពុងជួបប្រទះបែបនេះទើបលោកអង្ញាវិជ្ជបណ្ឌិតគួយមេងលីបានចំណាយថវិកានិងពេលវេលាផ្ទាល់ខ្លួនដើម្បីទៅធ្វើការចែករំលែកចំណេះដឹងអំពីក្បួននៃការធ្វើអាជីវកម្មជោគជ័យពិតប្រាកដដល់ពលករនិងពលករនីខ្មែរដែលកំពុងធ្វើការនៅក្នុងតំបន់ផ្សេងៗនៃប្រទេសកូរ៉េខាងត្បូងកម្មវិធីនេះឈ្មោះថាពលករសប្បុរសធម៌ដែលត្រូវបានរៀបចំឡើងដោយក្លឹបបណ្ដុះបណ្ដាលដើម្បីភាពជោគជ័យ STC សហការជាមួយនឹងមូលនិធិមេងលីជាគួយកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2018កន្លងទៅហើយមកចែករំលែកនេះគឺខ្ញុំបានប្រាប់ហើយថាខ្ញុំអត់ត្រូវការចំណាយអត់ត្រូវការស្នាក់នៅអត់ត្រូវការញ៉ាំចុកក៏បាល់ហើយទាំងអស់អត់ទេគឺខ្ញុំចេញខ្លួនឯងទេបាទខ្ញុំគ្រាន់តែថាមកបរិច្ចាគពេលវេលាក្នុងថ្ងៃនឹងផ្ទាល់ចាគឺខ្ញុំមានអារម្មណ៍ថាខ្ញុំរំភើបចិត្តខ្ញុំក្តុកក្តួលមែនតើនៅពេលដែលខ្ញុំបានជួបគាត់ផ្ទាល់ហើយបានទទួលនៅអនុសាសន៍របស់គាត់មានអារម្មណ៍ថាផ្លូវចិត្តរបស់ខ្ញុំគឺស្ងប់មែនតើហើយពោពេញដោយក្តីស្រឡាញ់និងការចែករំលែកទៅដល់បងប្អូនយើងអស់គ្នាពីទីក្រុងសូវុននៃប្រទេសកូរ៉េខាងត្បូងលោកអង្ញាវិជ្ជបណ្ឌិតគួយមីងលីបានផ្ដាំទៅកាន់យុវជនខ្មែរដែលកំពុងធ្វើការនៅក្នុងប្រទេសកូរ៉េខាងត្បូងថាបើធ្វើការអ្វីត្រូវធ្វើឲ្យល្អហើយសូមកុំពុះកញ្ជ្រោលចង់វិនិយោគលុយកាក់តាមគ្នាដែលនាំឲ្យមានការខាតបង់ថវិកាពេលវេលាព្រមទាំងផ្លូវចិត្តផងដែរលុយកប៉ៃយើងបើយើងមិនហុចឲ្យគេទេគេមិនយកលុយមិនបាត់អញ្ចឹងក្មួយៗទាំងអស់គ្នាយើងមកនេះគឺមកធ្វើការមិនមកស៊ីទេបាទធ្វើការគឺមកសំលុយមិនចាយលុយទេបានសំលុយហូបវិធីទុកដាក់មិនមកវាយកទេបាទវាយកគឺក្នុងនីតិមិនមែនក្នុងកប៉ាល់គេទេណាហើយតែបើហោទិញដីដីសុខស្មៃធំណាស់ច្រើនណាស់ក្មួយអត់ចេះយឺតទេមានន័យថាកលៈរស័កពេលក្មួយពេលណាគឺដល់ពេលហ្នឹងកុំខ្វះកកុំតក់កហល់បាត់សតិអារម្មណ៍បាត់ការផ្សងនឹងយកចិត្តទុកដាក់អ្វីយើងកំពុងធ្វើធ្វើឲ្យល្អឲ្យចិត្តចង់ដើម្បីធ្វើកាយចូលចិត្តហើយមកធ្វើទៀតសំលុយឲ្យបានច្រើនប្រាក់ខែគេកើនហើយត្រឡប់ទៅវិញយកចំណេះយើងយកជំនាញយើងយកបទពិសោធន៍យើងហើយលុយយើងសំបានដាក់មកដឹងគឺដូចទូគ្រាប់បាយហ្មងអាហ្នឹងបានគេហៅថាអស់ចា